បាទសូមស្វាគមន៍មកកាន់វីដេអូនេះរបស់សាលា Master IT ដែលនៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពាក់ព័ន្ធជាមួយនឹងរបៀបទាញយកក៏ដូចជាវិធីសាស្ត្រនៅក្នុងការដំឡើងទៅលើប្លាក់អ៊ីនប្រាក់បាទជាទូទៅបងប្អូនមួយចំនួនក៏ជាឆ្លោះបានស្គាល់ហើយថាអ្វីទៅគឺជាប្លាក់អ៊ីនប្រាក់ហើយតើប្លាក់អ៊ីនប្រាក់មានប្រយោជន៍ដូចម្ដេចហើយគេយកប្លាក់អ៊ីនប្រាក់ទៅប្រើធ្វើអ្វី អញ្ចឹងប្លាក់អ៊ីនប្រាក់គឺយើងអាចយកវាទៅប្រើប្រាស់ជាការបង្កើតជាគំនូរផ្សេងៗនៅក្នុងលេយឺម៉ាស់ដើម្បីបង្កើតជាស្ទាយផងដែរអូខេអញ្ចឹងកុំឲ្យខាតពេលយូរនៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញតែម្ដងពាក់ព័ន្ធជាមួយនឹងរបៀបទាញយកក៏ដូចជាវិធីសាស្ត្រនៅក្នុងការដំឡើងអូខេអញ្ចឹងខ្ញុំបើកទៅលើកម្មវិធី Google Chrome បាទបន្តមកទៀតយើងត្រូវចុចនៅត្រង់ពាក្យថា Free Photoshop Practice at Brazil បាទអញ្ចឹងនៅពេលដែលយើងចូលមកដល់ក្នុង website នេះហើយគឺយើងមានឃើញផ្ទៃប្រើប្រាស់វាបែបនេះអូខេអញ្ចឹងបើសិនជាយើងអូសចុះក្រោមមកគឺយើងមានឃើញទម្រង់ប្រាក់ផ្សេងៗជាច្រើនដែលវាឲ្យយើងទាញយកបានហើយត្រង់ទម្រង់ដែលមានដាក់ថា Premium នេះគឺបានន័យថាយើងត្រូវការទិញណាអញ្ចឹងពួកដែលទៅទៅទៅនេះគឺ Free ណា អូខេអញ្ចឹងនៅត្រង់ប្រអប់ស្រីច្បងនេះយើងអាចធ្វើការសើចវាបានទៅលើទម្រង់ប្រាក់ផ្សេងៗដែលយើងចង់បានណាអញ្ចឹងខ្ញុំធ្វើការទាញយកតែម្ដងទៅខ្ញុំអាចវាពាក្យថា Thunder អូខេ Thunder មួយមកខ្ញុំចង់បានទម្រង់ជាលក្ខណៈផ្គររន្ទះផ្សេងៗហ្នឹងអូខេនេះវាបង្ហាញទម្រង់សេនីងៗឲ្យយើងដែរគឺ Lightning Thunder ហ្នឹងវាស្រៀងគ្នាណាអូខេអញ្ចឹងខ្ញុំចុចនៅត្រង់នេះមួយចុះខ្ញុំ ស្លាញ់ប្រទេសមួយនេះចុះបាទបន្តមកទៀតវានឹងបង្ហាញទម្រង់បែបនេះនេះជាទម្រង់ preview ហើយយើងអាចធ្វើការទាញយកនៅផ្នែកខាងក្រោមនេះ free download ណាអញ្ចឹងរង់ចាំវា 5 វិនាទីអូខេអញ្ចឹងចេញមកហើយខ្ញុំអាចរើសទីតាំងຕົកបានណានៅត្រង់កន្លែងនេះរើសទីតាំងຕົកបានប៉ុន្តែសម្រាប់បងប្អូនដែលគាត់ អត់ប្រើតឡើង IDM គឺគាត់មានកន្លែងរើសទីតាំងចេះទេគឺនៅពេលដោនឡូតទៅវានឹងdefault ចូលទៅក្នុងកន្លែងដោនឡូតហើយវានឹងឡូតនៅក្រោមនេះឲ្យណាបងប្អូនអញ្ចឹងខ្ញុំចុចទៅលើពាក្យថា start download មក Whisper Casting ហើយបន្តមកទៀតខ្ញុំខ្វែងវាចាំមកខ្ញុំចាក់ចេញមួយមកហើយខ្ញុំត្រូវប្រេសហ្នឹងនៅក្នុងដោនឡូតនេះអូខេហើយ compress នេះ free lining photoshop ប្រេស អញ្ចឹងខ្ញុំបានបង្កើតโฟลเดอร์មួយຕົកសម្រាប់អេក្ស្ត្រាក់ប្រាស់នេះអូខេអញ្ចឹងខ្ញុំចាប់ចុចលើហ្នឹងទីវាដាក់ចូលទៅក្នុងប្រាស់ឡាក់អីហ្នឹងទៅហើយខ្ញុំបើកចូលមកបន្តមកខ្ញុំធ្វើការ extract វា Masterit extract here មូលហេតុដែល extract ដោយសារតែ file នេះជា file ប្រភេទ zip អញ្ចឹងយើងត្រូវ extract វាដើម្បីយកមកប្រើបានណាបងប្អូនអូខេអញ្ចឹង extract មកបាទអញ្ចឹងពេលនេះយើងបានប្រាស់ហ្នឹងហើយ អញ្ចឹងប្រាស់នេះគឺប្រភេទ file AVR វាជាទម្រង់ប្រាក់អ៊ីនប្រាស់អញ្ចឹងតើយើងត្រូវធ្វើម៉េចដើម្បីយកមកប្រើប្រាស់បានជាមួយនឹងកម្មវិធី Photoshop CC អញ្ចឹងខ្ញុំត្រូវបើកទៅលើកម្មវិធី Photoshop មកហើយខ្ញុំបង្កើតទៅលើស្លឹកពិការមួយមក Create New ទម្រង់មួយក្បាលណាបងប្អូនហើយយើងចុច Create មួយមកបន្តមកយើងឈរនៅលើប្រាស់ធូលណាបើអត់តន់ឈរលើប្រាស់ធូលទេអាចចុច Shortcut B ដើម្បីឈរលើនឹងក្បាល យើងអាចចុចមើលស្នាមដើម្បីបង្ហាញផ្ទៃមួយនេះឬក៏យើងអាចទៅចុចនៅផ្នែកខាងលើនេះដើម្បីចុចនៅយោត្រង់កន្លែងនេះណាអូខេកន្លែង setting មួយនេះមកហើយអូសមកក្រោមបន្តិចរមើលពាក្យថា import ប្រាស់បាទបន្តមកទៀតយើងត្រូវធ្វើការរើសទីតាំងដែលយើងបានដាក់អញ្ចឹងខ្ញុំត្រូវរើសទីតាំងមកហើយខ្ញុំបានទុកអូខេនៅក្នុង compress ហើយប្រាក់ប្រាក់អីនេះអញ្ចឹងមួយនេះបងប្អូនគឺ file ដែលយើងបានអេក្ស្ត្រាក់មកនឹងចុចលើនឹងមួយមកហើយយើងចុចនៅត្រង់ពាក្យថា load អូខេបន្តមកទៀតគឺយើងអាចធ្វើការអូសមកចុះក្រោមមកដែលរកប្រាក់ដែលយើងបានដំឡើងហើយនៅត្រង់នេះអាចទាញចុះក្រោមបន្តិចមកអូខេនេះសិតតែជាទម្រង់ដែលយើងបានដំឡើងចូលហើយ នេះបងប្អូនเนี่ย free lining pass ចុចត្រង់កន្លែងតម្លាក់នេះមួយមកហើយ
ຍັງບໍ່ຈັ່ງນີ້ສະຕາຈະຕໍາລົງນັ້ນນະຍັງບໍ່ສະຕາຈະຕໍາລົງອັນແຕ່ນັ້ນ Okay ຈັ່ງອ້າຍຍັງອາດຊູມວີດີໂອນີ້ຄືມາໄວ້ທໍາເພດນີ້ອັນຈັ່ງອ້າຍຍັງອາດປາບປໍຄ້າຍໄດ້ຈຸດຈັ່ງມາຕໍາລົງແຕ່ນີ້ຕອນນີ້ບ້ອງບ້ອນອັນຈັ່ງໃນຂ້າງວິດີໂອນີ້ຍັງສົມປະຈັບອັນນັ້ນໃຫ້ຍັງສົມຄົມທາງວິດີໂອນີ້ຈະຊ່ວຍບ້ອງບ້ອນມາຈານໃຫ້ອໍຄຸນສໍາລັບການໂຈມຮ່ວມໂຕສະນາຕັ້ງປີດາວຕໍ່ດາຈັບໃຫ້ຍັງໄດ້ຈົບຄືໃນຂ້າງວິດີໂອຄັ້